ខកខ្លួនល្មមធ្ងន់យ៉ាងងាប់អមដែកវាទៀតដួលតោដែរដោះម៉ូតូចេញបានលើរួចដោះតពុះវាចេញពីម៉ូតូបានលើរួចដល់ម៉ោអីនៅម៉ូតូអានគេយូរយូរលឿនងាប់ហ្នឹងល្មមក៏បត់មិនដូចនេះមិនដូចម៉ូតូធម្មតាតែបត់លឿនវាតែងអញបដាម៉ូតូតាមនងបលាយឡើយមកដល់លឿនរបស់ម៉ូតូនងបលាយខ្ញុំជិះឡើងពុងបែបអត់ចេះអូម៉ោះបែបchỗ ai cũng cho mấy ảo